ចាសួស្តីបងនេះគឺវីដេអូតម្លើងក្បាលចម្រោះទឹករបស់យើងណាដំបូងយើងមួលក្បាលរ៉ូម៉ាណេនៅផ្ទះរបស់យើងអាចារ្យនឹងចិនសិនមកបន្ទាប់មកយើងដាក់ជ័រនេះចូលទៅក្នុងក្បាលរ៉ូម៉ាណេនឹងទៅបន្ទាប់មកយើងមួលក្បាលរ៉ូម៉ាណេនឹងឲ្យអឹបទៅតាមកលៈរបស់ក្បាលរ៉ូម៉ាណេរបស់យើងអាចារ្យហ្នឹងគឺយើងប្រើបានហើយអត់ពិបាកតឡើងទេបងអានេះក្បាលរ៉ូម៉ាណេកន្លែងលាងចានធ្វើម្ហូបរបស់ខ្ញុំណាហើយអានេះគឺជាក្បាលរ៉ូម៉ាណេឡាបូនៅក្នុងបន្ទប់ទឹកយើងមួលក្បាលវាមកបន្ទាប់មកយើងមានអាប៉ុងពណ៌ខ្មៅហ្នឹងរៀងកលៈយើងដាក់ចូលនៅក្នុងកលៈពណ៌សហ្នឹងឲ្យស្មើវាមកបន្ទាប់មកយើងមួលវាចូលទៅក្នុងក្បាលឲ្យវាអប់គ្នាមកបន្ទាប់មកយើងយកក្បាលហ្នឹងទៅដាក់ចូលនឹងអាប្រឡោះក្បាលរ៉ូម៉ាណេរបស់យើងអាដើមហ្នឹងណាអញ្ចឹងយើងមួលវាឲ្យអប់មកយើងអាចបើកប្រើបានហើយអញ្ចឹងរបៀបតឡើងអត់ពិបាកអីបងគ្រាន់តែថាក្បាលរ៉ូម៉ាណេកន្លែងលាងចានឬក៏ក្នុងឡាបូហ្នឹងវារបៀបតឡើងក៏គ្នាអញ្ចឹងណាអញ្ចឹងអានេះគឺជារបៀបដោះស្នូពេលដែលស្នូយើងឡើងពណ៌លឿងកម្ៅចាស់យើងត្រូវបដូរគឺយើងមួលពីមុខអញ្ចឹងមកគឺយើងដាក់វិញគឺយើងអាចប្រើបានហើយ។